មើលសកាត់ស្រួលបួកុំឲ្យខ្ចាល់មកវាប៉ាងពេលថតទៅវាពិបាកបាទចាបងហ្វាអូនរីករាល់ហើយមិនម៉ាថតអូនមុនទៅអីអូយមិនបានទេត្រូវរងចាំមិនបានថតឲ្យសិនមិនដល់វេនណែងយើងតែប្រឡូកថ្មីអញ្ចឹងថាគ្រប់ព្រាមច្បងចាំតិចណាចាអត់អីទេបងអូនចាំបានសំខាន់ឲ្យតែបានថតរូបអូខេអាយមើលរៀបចាំឲ្យស្រួលបួសំណុកពេលវ៉ាន់មកថតយកថតយកមកកុំឲ្យបានចាំយូរអូយជំរាបសួរបងហ្វាអូចាជំរាបសួរចាបងហ្វាហ្វេនហ្វេនក៏មើលសួរក្នុង live ច្រើនណាស់ពួកគេចង់ដឹងថាអូនវ៉ាន់មកថតទូកទីនេះមែនអត់ចាសួស្ដីហ្វេនហ្វេននេះខ្ញុំសៃហ្វាហើយសូមប្រកាសជាសាធារណៈថាចាប់ពីថ្ងៃនេះតទៅផលិតកម្មរបស់សៃហ្វានេះនឹងសហការជាមួយតារាបង្ហាញម៉ូដដល់ល្បីប្រចាំប្រទេសគឺអូនវ៉ាន់វ៉ាវពិតជាពិសេសមែនអញ្ចឹងកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាណាពួកយើងនឹងមានអ្វីដែលប្លែកប្លែកសម្រាប់ហ្វេនហ្វេនទាំងអស់គ្នាវ៉ាវហ្វេនហ្វេនទាំងអស់គ្នាសូមបីតាខ្ញុំមកក៏រំភើបដែរអញ្ចឹងកុំភ្លេចសែនឹងខ្ញុំនឹងនៅឡាយទីនេះរហូតដល់អូនវ៉ាន់ម្ដងអុយណែបងហ្វាម្នាក់នេះពីណាគេណាអូនេះគឺជាតារាបង្ហាញមកតែប្រឡូកថ្មីវ៉ាវពិតជាស្រស់ស្អាតមែនអញ្ចឹងនាងខ្ញុំសុំសុភាគាត់បន្តិចណាចាអញ្ជើញចាជំរាបសួរអូនចាជំរាបសួរបងអូនអូនជួយណែនាំខ្លួនឲ្យហ្វេនហ្វេនបានស្គាល់បន្តិចទៅព្រោះអូនទើបតែប្រឡូកថ្មីថ្មីផងចាបងជំរាបសួរបងប្អូនទាំងអស់គ្នាអូយបងប្អូនទាំងអស់គ្នាអូនបានមកដល់បងប្អូនទាំងអស់គ្នាមកតាមខ្ញុំមកមកអូយអូនបានអឺមិនទាន់ដែលចាប់ផងទៅបាត់អូយើងមិនទាន់ល្បីចឹងឯងកំតោចិត្តអីអូយបងប្អូនទាំងអស់គ្នាឥឡូវនេះអូនបានបានមកដល់សួស្ដីបងប្អូនទាំងអស់គ្នាចាកុំភ្លេចរងចាំតាមដានទស្សនាសកម្មភាពថ្មីៗរបស់នាងខ្ញុំនៅក្នុងផលិតកម្មបងប្អូនទាំងអស់គ្នាណាចាអូនវ៉ាន់ហើយថ្ងៃនេះដែរអូនមកថតអ្វីខ្លះដែរចាចាថ្ងៃនេះហាននាងខ្ញុំមកថតរូប poster ស្អាតស្អាតដើម្បីប្រម៉ូទផលិតកម្មបងប្អូនណាចាវ៉ាវនាងខ្ញុំរំភើបប៉ុណ្ណឹងហើយចុះតម្រាប់បងប្អូនរំភើបប៉ុណ្ណាទៀតទៅបាយបាយអូនប្រញាប់ទៅថតឯណាចាឃើញថាហ្វេនខ្លាប់អូនវ៉ាន់មកតាមគាំទ្រច្រើនណាអញ្ចឹងកុំភ្លេចស្ទះ like ឲ្យបានច្រើននាងខ្ញុំនឹងទៅតាម like សកម្មភាពអូនវ៉ាន់បន្តទៀតអូយវិលបុលស្អីវិញនេះតែតែមកលើកសោះវិញចុចបាត់ទៀតអើយរួយរួយបងហ្វាអាចថតបានចាអូនចាចាំធ្លាក់សិនណាអូយវិលបុលស្អីវិញនេះតាក់ទាំងលុយអំបានសោះហេងហេងមានតិចមើលបាទចានេះតាក់ទាំងទៅកាមេរ៉ាម៉ែតិចមើលតាក់ទាំងលុយអំបានសោះនេះបាទចាសំទោសណាស់អំវ៉ាន់ដែលឲ្យរងចាំយូរព្រោះឲ្យតាក់ទាំងទៅកាមេរ៉ាម៉ែនិយាយមិនអត់អីទេបងកាំសម្រួលខ្ញុំចាំចាបងហ្វាបងហ្វាមកយ៉ាងបានមកហើយបងមកយ៉ាងប្រពន្ធគាត់ឆ្លងទន្លេអូយធ្វើម៉េចនេះស្ទែនត្រងងាប់ឲ្យមកឆ្លងទន្លេពេលហ្នឹងអុយធ្វើម៉េចនេះអើយអូនវ៉ាន់ឲ្យបងសុំទោសណាកាមេរ៉ាម៉ែនប្រពន្ធវាជាប់ឆ្លងទន្លេចឹងវាមិនបានមកទេអត់អីទេបងថតទូរស័ព្ទក៏បានដែរអូយធ្វើអញ្ចឹងមកកាត់អូនអូនគឺជាតារាបង្ហាញម៉ូដល្បីប្រចាំប្រទេសហ៎អត់អីទេបងថតអូយអញ្ចឹងអរគុណណាអូនតាហេងចកាតាតាអូធៀងកាមេរ៉ាអូយដល់សាអូនសាសាមែនតើមករៀងឡើយហ្មងនេះថតឆាឆាណាហេងបាទចៃអូថតបានមិនបោះហើយមិនមានបោះចៃមានបោះផុតយកពីមានបោះសិលិចចាំមកតាតាតាថតឆាឆាណាហេងស្អាតតែតើណោះដល់ស្ដាយតែគេតារាល្បីគេមានហ្វេនក្លឹបច្រើនណាស់ណោះ
ខ្ញុំថ្ងៃណាមួយយូរពីមិនស្នាប់បានដូចគេទៅចោះណែអូនដល់វេនណាឯងអីអូយដល់វេខ្ញុំមិនមែនបងចាមកនេះអូនឆាថតកន្លែងហ្នឹងអត់ហ่ะអាមើលធៀមស្ដាយធៀមអីឲ្យហើយស្អាតបាតណាចាបងអឺអាមកកាមេរ៉ាត្រៀម1 2 3 action ថតអាមកមកយកយកមកនេះមើលហុកមកដល់អូនថតហើយទៅផ្ទះចោះទៅប៉ុណ្្នឹងឯងចែទៅមកប៉ុស្ហ្នឹងហើយថតគេមិញឡើងពាក3លានប៉ុស្អូយគេតារាល្បីចឹងឯងថតប្រមាណលេងប៉ុស្ក៏មានអ្នកមើលដែរអូនឯងថតមកប៉ុងស៊ូមស៊ូមដឹងមានអ្នកមើលផងនេះតើទៅផ្ទះទៅអភិរកិច្ចឯងកំតបបាទៅនេះមកអនវ៉ាន់ចូលថតអូយទៅថតណានេះអូនឆាតានេះអូយអាអាមកពីមកត្រៀម action ខំធ្វើខ្លួនចាំមិនរត់មកថតតែមកប៉ុស្ដូចស្មារតីគ្នាសោះហ្វេនហ្វេនបងប្អូនឥឡូវនេះមានអារម្មណ៍ថារំភើបញាប់ញ័រពីស្ទិចយោឯចាព្រោះថាមានវត្តមានតារា13គឺអនវ៉ាន់ណែហ្វេនហ្វេនមកថតរកជុំអនវ៉ាន់ទាំងអស់គ្នាមកហ្វេនហ្វេនបងប្អូនញាប់ជុំមកចង់ថតដូចជាមួយអាយដលដែរតារាបរិຫານមួយម្នាក់នេះដូចជាមានអត្តពលដល់ឯងវិញអាឡូអាឡូសៃហ្វាសូមជំរាបសួរចាខ្ញុំមានការងារចង់សហការជាមួយផលិតកម្មយើងយើងអាចចេញមកជួបខ្ញុំបន្តិចបានអត់អូយចាអញ្ចឹងលោកជួយផ្ញើ location មកបន្តិចមកណាចាំខ្ញុំទៅជួបលោកភ្លាមអូខេខាន់តើបានចូលមកផ្លែមាន sponsor ចូលមកផ្លែតមកអូយមិនអីទេរឿងគ្រឿងពេជ្រអង្វានអាចទទួលថតបានល្អណាស់អញ្ចឹងខ្ញុំនឹងកង់ត្រាជាមួយផលិតកម្មហ្វាចំនួន50ឆ្នាំអូយហើយផេលុយមុនប្រហែលឆ្នាំណាចាខ្ញុំនឹងផេមុនទាំងអស់អូយព្រះជួយបើអញ្ចឹងខ្ញុំអរគុណហៀណាដែលចាប់អារម្មណ៍ជាមួយផលិតកម្មរបស់ហ្វាអូយសុខចិត្តណាស់នេះអូយអរគុណណាស់ដល់អ្នកគ្នាដែលបានមកផ្ដល់កម្លាំងចិត្តចា៎អីដល់អូយអីដល់គួរឲ្យស្រឡាញ់ដល់នេះរហកសោះគួរឲ្យស្រឡាញ់ចឹងបានតែចាប់យកទៅផ្ទះតើនេះអីមិនឲ្យចាប់ទេអូយថាលេងតាហើយថ្ងៃហ្នឹងអ្នកទាំងអស់គ្នាធ្វើការមែនថ្ងៃហ្នឹងពួកខ្ញុំដាក់ច្បាប់មួយថ្ងៃមិនលឹកទឹកចិត្តអាយដងអូយគួរឲ្យស្រឡាញ់ដែរនេះតែកុំដាក់ច្បាប់ញ៉ៃដងពេកប្រយ័ត្នមេដេញចាញ់ណាចាអាយដងបាយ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 បងទៅផ្ទះវិញប្រយ័ត្នយ៉ាញ់ផងណាចាបាយបាយអាយដងខ្ញុំប្រាប់ប្រមាណដងអីថាកុំឲ្យដាក់ច្បាប់មកតាមមើលខ្ញុំទៀតមិនអោយតាមយ៉ាងម៉េចបើ idol គួរឲ្យស្រឡាញ់យ៉ាងហ្នឹងហើយហើយណាមួយយើងទៅថតទៅអីចូលចិត្តទៅតែឯងតែឯងប្រឡូណាគេមានបំណងមិនល្អលើយើងទៅគិតមិនខ្ញុំមានណាគេមានបំណងមិនល្អលើខ្ញុំទេយើងគិតច្រើនពេកចិត្តនឹងមើលមិនឃើញទេអញ្ចឹងមិនខ្ញុំសុកចិត្តដាក់ច្បាប់មកតាមយើងហ្នឹងតែខ្ញុំថាយើងដាក់ច្បាប់ទៅ២៣ដងទៀតមេដល់ដល់អញ្ចឹងងងដល់អញ្ចឹងហត់តែល្អមិនអញ្ចឹងហើយព្រោះអីបានតាម idol រហូតខលឡាមុំត្រឹមជាហ្វេនបែងដងជាស្នេហាឲ្យធ្វើយ៉ាងណាឬរួលះអារម្មណ៍ស្នេហ៍គេម្នាក់ឯងម្ដងសោចម្ដងលួចយំមិនហ៊ានប្រាប់ចំចំថាស្នេហ៍បងប្អូនបានសាច់ញ៉ាំស្គរក្រាស់សុទ្ធទីទៅលឿនថ្មីនៅរសជាតិទំពាំងបាយជូរឆ្ងាញ់ណាស់បើអត់ញ៉ាំទេទៅទៅញ៉ាំទាំងអស់គ្នាទៅដើម្បីទទួលបានរសជាតិថ្មីឆ្ងាញ់ប្លែកជាប់ចិត្ត
កក្រក់គ្រូតាទីផលិតនៅប្រទេសកម្ពុជាតាមស្នងដាចំណីអាហារពិភពលោកមានក្រុមហ៊ុនដាំនៅសហរដ្ឋអាមេរិកនិងមានឈ្មោះកសិកម្មជាង100ឆ្នាំមកហើយកក្រក់គ្រូតាទីរសជាតិព្រីងស្កក្រក់គ្រូតាទីរសជាតិកូលេនប្រៃអំបិលម្ទេសស្កក្រក់គ្រូតាទីរសជាតិអំបិលហិលស្កក្រក់គ្រូតាទីរសជាតិត្របែកប្រៃអំបិលម្ទេសនិងស្កក្រក់គ្រូតាទីទឹកមានចិញ្ចថ្មីរសជាតិតំពាំងបៃជូរសម្រាប់អាជីវករចង់កម្មង់ស្កក្រក់គ្រូតាទីបដងលំរីបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះដែរហត់អត់ថ្ងៃហ្នឹងហត់តើតែមិនអីទេព្រោះបានសែនក្លឹបក៏មកជួយផ្ដល់កម្លាំងចិនជាពិសេសមានខ្ញុំត្រូវអត់ថាលេងហ្នឹងអាយដលណែថ្ងៃហ្នឹងខ្ញុំទិញស្គរក្រហមទីយកមកផ្ញើអូយដឹងចិត្តខ្ញុំម៉េចនិយាយមិនដឹងម៉េចបើតាមដានអាយដលរហូតទេហ្នឹងអាយដលចូលចិត្តស្គរក្រហមទីហើយចូលចិត្តរសជាតិត្រពាំងមកជួយនេះត្រូវអត់ប៉ុណ្ណាយើងហ្នឹងក្រហមហ្វ្រូតតេរសជាតិតំប៉ាំងបៃជូរឆ្ងាញ់ហ្មងខ្ញុំចូលចិត្តណាស់ប៉ែណាក៏ចូលចិត្តរសជាតិតំប៉ាំងបៃជូរដែរនេះមិនដឹងថាហេតុអីទេនិស័យអាច្បាស់កន្លែងតែហ្មងអូយតែជប់មុខបេងដងលោតឌុកដាក់លោតខោចង្វាក់អោភ័យមិនមិនទេពេលអូនសួរនំបងបែអ៊ីឡាខ្វេរកឆ្លើយមិនត្រូវទេអេស្បែកជើងនេះប្រហែលជាខូចរੂទៅលបោរហូតមកចាំខ្ញុំហូតហើយបារូបនេះបែកធ្លាយណាពិតជាប្រយោជន៍របស់គេនឹងធ្លាក់ចុះហើយដល់ពេលនោះវាជាឱកាសរបស់យើងផងកថាបានហ៊ីវានឹងក្តៅប្រកាសនេះឲ្យជាប់ហើយឈ្មោះត្រឹមជាแฟนបែងដងជាស្នេហាឲ្យធ្វើយ៉ាងណាឬរួលលះអារម្មណ៍ស្នេហ៍គេម្នាក់ឯងម្ដងសោចម្ដងលួចយើងมันហ៊ានប្រាប់ចំចំថាស្នេហ៍ព្រោះតាទីឆ្ងាញ់កាន់